ម្លាប់ហើយគឺដាក់មួយទៅខ្លាំងពីរឿងនៅដាក់មកពីខាងបន្ទិនទៅខ្ញុំមិនបានទេណាតែសម្រាប់នេះនេះខ្ញុំបាយមកខ្ញុំI'm gonna make it.